បបាជាទីមេត្រីកុមារាអាយុ6ឆ្នាំកើត கோ វីដដោយឆ្លងពីមតាយកំពុងទាញទឹកភ្នែកមហាជនរីថ្ងៃភ្នំពេញកុមារាអាយុ6ឆ្នាំម្នាក់រស់នៅខណ្ឌរសីកែវត្រូវបានរំខើញថាកើតជំងឺ கோ វីដ19ហើយត្រូវបានក្រុមគ្រូពេទ្យចោះមកយកនៅយប់ថ្ងៃទី19មិញ2021នេះ ដោយយោងតាមបងស្រីរបស់កុមារារូបនេះបានបញ្ជាក់ថាប្អូនប្រុសខ្លួនបានឆ្លងពីម្ដាយដែលរកឃើញជំងឺ Covid-19 កាលពីថ្ងៃទី17ខែមិនិនាកន្លងទៅបច្ចុប្បន្នម្ដាយកំពុងសម្រាកនៅក្រេឌុងហើយកុមារារូបនេះនឹងត្រូវយកទៅដាក់ជាមួយម្ដាយបើតាមការបញ្ជាក់របស់ក្រុមស្រីខាងលើក្រៅពីម្ដាយកុមារារូបនេះសមាជិកគ្រួសារ4នាក់ទៀតត្រូវបាន បើសិនជាតាលីសាក់ហើយមិនទាន់មាននរណារកឃើញឆ្លងជំងឺ Covid-19 នោះឡើយប៉ុន្តែរឿងដែលធ្វើឲ្យមហាជនក្តុកក្តួលរំជួលចិត្តបងហោទឹកភ្នែងក្រោយពេលដែលបានឃើញក្រុមគ្រូពេទ្យយករថយន្តមកដักកុមាររូបនេះដោយខ្លួនមានអាយុលើសតៃ6ឆ្នាំខ្លាហានឡើងឡានពេទ្យម្នាក់ឯង លើកដៃលាអ្នកភុំអ្នកចិត្តខាងតាំងផ្ទុក COVID-19 ពិបាកក្នុងខ្លួនទៀនធ្វើឲ្យមហាជនជាច្រើនក្តុកក្តួលរំជួលចិត្តអាណិតក្មេងប្រុសរូបនេះជាប៉ុនបេងចែកជាការពិតណាស់កាលពីយប់មិញពលរដ្ឋល្បីក៏ក្រោក Facebook រឿងដែលកុមារាអាយុ6ឆ្នាំនៅរឹស័យកែវបានកើត COVID ដោយឆ្លងពីម្តាយ រឿងដែលធ្វើឲ្យຕົកទឹកភ្នែកមិនជាប់នោះកុមារារូបនេះខ្លាហានដើរឡើងរថយន្តពេទ្យដោយខ្លួនឯងទាំងដែលខ្លួនមានអាយុលើសតែ6ឆ្នាំហើយផ្ទុកកូវីដក្នុងខ្លួនលើកដៃលាអ្នកចិត្តខាងមិនដឹងថាគ្នាមានអារម្មណ៍បែបណានោះឡើយពេលដែលស្ថានភាពបែបនេះកើតឡើងអ្នកនៅទីនោះទាំងអស់ពិតជាស្រឡាញ់និងអាណិតដល់កុមារារូបនេះមែនតើពេលដែលចាញ់មក លើកដៃលានិងផ្ដាល់កម្លាំងចិត្តនៅពាក្យបិជាច្រើនដែលធ្វើឲ្យកុមារាអាយុ6ឆ្នាំរូបនោះមានភាពខ្លាចហានឡើងរត់យន្តពេទមិនខ្លាចអ្វីចា៎ហើយតេតងពុរមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះសូមចិត្ត Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពុរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា